9 poin. ស្រីស្អាតាសំពតផ្កានេះពិតជាស្អាតមែនអង្កត់ក្តៅថ្ងៃក្រោយចាំខ្ញុំធ្វើមួយឲ្យដែរអូខ្ញុំពិតមែនណាអូកូនមិនបាច់ទេអូសំពតរោមមិនបាច់ស្អាតណាស់ទៅហើយហាមានអីអស់ចាតែវាជាមិនអំបានខាងវាច្បាស់ជាស្អាតហើយខ្ញុំសន្យាខ្ញុំនឹងរកឲ្យបានសពត9ពណ៌ដែរម៉ែភូមម៉ែភូមគេខ្ញុំចាំបានសពតដែលមានពណ៌ចម្រុះច្រើនបាទទេជាសពតដែលអាចប្រដូពណ៌បានមែនទេមែនផងស្រីស្អាតយើងគ្មានមធ្យោបាយនោះទេសុំទោសអាយ៉ាស្រីស្អាតកុំយំអីយើងខ្លាចបំផុតនោះគឺក្មេងស្រីយំយើងល្អគឺអាយ៉ាអាយ៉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 ាអឺអើឥឡូវចេះចុះបានទេបាត់តែមិនស្អាតដូចជាឈុត9ពណ៌តែវាក៏ជាពណ៌ការពារចចកដែរអាចការពារចចកប្រភេទបានណានេះហៅថាថ្នាំពណ៌សង្គ្រាមបើយកទៅលាបលើខ្លួនអាចខ្លាចជាឈួនអាយ៉ាអឺអីមិននេះខ្ញុំយ៉ាងម៉េចណឹងយ៉ាងម៉េចដែរបែបនេះមិនខ្លាចចចកប្រភេទទៀតទេខ្ញុំអត់ចង់បានអានឹងទេខ្ញុំចង់បានសម្បត្តិ9ពណ៌យើងគ្មានមធ្យោបាយទេឯងទៅរកពេញពាង9ពណ៌ទៅពេញពាង9ពណ៌គេជាអ្នកកាត់ឌីដល់ពូកែម្នាក់នៅលើវាស្មៅបៃតងនេះថ្មីថ្មីនេះនៅលើវាស្មៅមានសត្វជាច្រើនដែលមានពណ៌ចម្រុះគឺស្លៀកពាក់ខោអាវដែលគេជាអ្នកចាក់ឲ្យហាការប៉ះគេអញ្ចឹងសោះអើប៉ុន្តែអីមិនក៏រត់លឿនជាងអារិយរីទៅទៀតនោះយូយស្អាតមែនតើអមអាចូលចាចាស្អាតស្លៀកពាក់អីក៏ស្អាតដែរណាមួយសម្លៀកបំពាក់នេះវាគឺជាសពតពោះចម្រោដែលល្បីឈ្មោះជាងគេនៅលើវាស្មៃមានអីអស់ចាស់ទេខ្ញុំថាចាចាក្រហមអាវក្រហមនេះគួរតែបដោះចេញឲ្យព្រោះវាហួសសម័យហើយអូយអូយមានរឿងធំហើយពេញពី9000មិនមែនសត្វតែអ្នកណាក៏សុំគេជួយចាក់ខោអាវឲ្យទេយោយហេតុអីក៏ត្រូវតែខ្ញុំអញ្ចឹងហ៎ហេតុអីយោខ្ញុំនឹងរកពេញពី9ពណ៌ឲ្យតាត់តែឃើញចាំមើលណាសម្រាប់តើទីនេះជាកន្លែងដែលលោកអាពេញពី9ពណ៌មែនទេមែនណាពួកយើងកម្មរកពេញពី9ពណ៌ឲ្យជួយចាក់កៅឲ្យដែរព្រោះគេជាជាងកាត់ដែលពួកកម្មអផាត់លើវាស្មៅនេះបាសាណាទីបំផុតខ្ញុំរកឃើញហើយខ្ញុំចង់មិនខា9ពាន់ឲ្យស្រស់ឆាតឆាជាងគេគ្មានបញ្ហាទេថ្ងៃទៀតមកយកចុះណាខ្ញុំគ្រាន់តែចង់បានឈុតណាស់ឲ្យស្អាតជាងគេគាត់តែប៉ុណ្ណោះហើយស្អីគេហ្នឹងគេសັດត្រីហើយថោះចាញ់តើយករុយមួយកត្រកមកចង់បានអា9ពណ៌ហ៎ចាំរកបានស្លឹកឈើ9ពណ៌ចាំមកទៀតណាអាម្នាក់ទៀតខ្ញុំមិនបានយកស្លឹកឈើ9ពណ៌មកទេម្នាក់ទៀតมันอยู่เต็กจำนังมาไฟนี่คือจิตอันชายประมวลพอแมนเต็กปิ้ง
្លឹកឈើ9ពណ៌ហើយតើអាចចាក់អា9ពណ៌ដ៏ស្រស់ស្អាតដើម្បីអា9ពណ៌របស់ខ្ញុំខ្ញុំត្រេកតែឡើងតោងអីម៉ាហិចឆាប់ភ្លាមតម្រង់ជួរពិតជាពិបាកមែនអើយពីពីនឹងជួយចាក់អាយ9ពណ៌ឲ្យខ្ញុំផងមានយកស្លឹកឈើ9ពណ៌មករ៉េស្លឹកឈើ9ពណ៌ស្អីទៅអូយអាយ៉ាបើគ្មានទេចាញ់ទៅវិញទៅពិតជាគ្មានសុជីវធម៌សោះខ្ញុំគឺជាស្ដេចចោរប្រភេទដែលល្បីឈ្មោះនៅក្នុងវាលស្មៅវិន័យគឺបែបនេះអំបញ្ញមិញកូនជាមកអត់យកស្អីមកផងដេញទៅវិញបាយផ្លឹកស្អីទៀតឆាប់ទៅរកស្លឹកឈើ9ពណ៌មកណែអាចាងធ្វើស្អីនឹងអូនសំឡាញ់មានសម្លៀកបំពាក់ស្រស់ស្អាតរឿងអីថាគ្មានសាច់ជាមនោះហេបាញ់ចឹងចាប់យ៉ាងម៉េចទៅគឺយកអំបោះសោតពេញពីងទាំងអស់នេះទៅចាប់ទៅឆ្ងាញ់មែនពីមុនដូចជាមនុស្សកន្លែងនេះទេអូនស្រីរកខ្ញុំតាមែនទេមុននេះឯងដូចជាមនុស្សកន្លែងនឹងទេគឺនៅខាងមុខហាងសម្លៀកបំពាក់របស់ពួកយើងមានបើកសាខាច្រើនណាស់គឺដើម្បីបំពេញតាមតម្រូវការឆ្លៃរបស់ឯងមិនក៏ផ្លាស់ប្ដូរមែនហើយដោយសារសម្លេងខ្ញុំវារៀងផ្ដាសាយបន្តិចសំតើខ្ញុំគ្មានស្លឹកឆា9ពណ៌ទេមានតែស្មៅបៃតងអាចជាចាក់9ពណ៌ខ្ញុំបានឬអត់បានតើពិតមែនណាខ្ញុំបានត្រៀមអាវមួយរួចទៅហើយសម្រាប់ទុកឲ្យឯងយកទៅពាក់ទៅពេញចិត្តអត់មានអារម្មណ៍យ៉ាងម៉េចដូចជាតឹងតែងមានអារម្មណ៍ថាវាកាន់តែតឹងហ៎តាមពិតគឺជាឯងទេគឺយើងចចប្រភេទគួរឲ្យគោរពនោះអូនតូចកុំប្រើកម្លាំងប្តីប្រដាស់បើសាច់ដុំរឹតខ្លាំងពេករសជាតិវាលែងឆ្ងាញ់ហើយឆាប់លែងយើងភ្លាមទៅអាពីរនាក់ឯងជួយចិត្តស៊ីសាច់គេណាស់កុំនិយាយច្រើនឆាប់ជួយចាក់អា9ពណ៌ឲ្យយើងភ្លាមមកចាំចេះគ្មានការអប់រំខ្ញុំមិនចាប់អារម្មណ៍ទេអាសំតោណាបើគ្មានស្លឹកឈើ9ពណ៌យើងមិនអាចចាក់បាននោះទេស្លឹកឈើ9ពណ៌អីទៅអូនចាំបាច់សួរធ្វើអីប្រញាប់ទៅបេះស្លឹកឈើ9ពណ៌ភ្លាមមកប៉ុន្តែកូនជាមរបស់អូននេះអូយបើបេះស្លឹកឈើ9ពណ៌មិនបានទេមកវិញចាំស៊ីរោមឈាមទៅអាយ៉ូនៅកន្លែងណាមានស្លឹកឈើ9ពណ៌ឆ្លាតកុំស្រែកណាចាំពេលដែលយើងរកស្លឹកឈើ9ពណ៌បានយើងនឹងឲ្យរបស់ឆ្ងាញ់ទៅឯងស៊ីអូយចាំមើលណាពីងពីងចង្រៃចោពេលយើងរកបានវ៉ាក្វាក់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 អើយទីបំផុតរកឃើញហើយនេះគឺជាដើមឈើ9ពណ៌មកខ្ពស់យ៉ាងនឹងខ្ញុំត្រូវប្រឹងឡើងទៅបានហាមានលក់ស្លឹកឈើ9ពណ៌មានលក់ស្លឹកឈើ9ពណ៌នេះពិតជាស្លឹកឈើ9ពណ៌មែនទេប្រកាសហើយមិនឃើញមានពណ៌ចំនួន9ទេនៅក្នុងព្រៃនេះគឺមានតែប៉ុណ្្នឹងទេស្លឹកឈើ9ពាន់នេះ100ឆ្នាំទៅដងមួយសិនឡើយខ្ញុំទិញខ្ញុំទិញអាយ៉ាអាយ៉ាអូនសំឡាញ់បងជោគជ័យហើយយកអាថាទៀតអាយ៉ាស្នៀតរបស់ឯងតើអាចជួយស្រីស្អាតបានទេអាចតែគ្រឿងផ្សំរបស់មេភូមិគ្មានបញ្ហាចាប់ប្រភេទនឹងស្លាប់
អូនសំឡាញ់បងចាប់ភារកិច្ចមួយដូចនេះហើយភ្លឺមកខាងរបស់បងស្រីស្អាតនេះគួរតែឲ្យបងស៊ីទៅហីគ្មានបញ្ហាអូនតូចណាឯងចង់ចំហុយឬក៏ចង់អាំងទៅវិញខ្ញុំចង់ទៅផ្ទះខ្ញុំនឹកមេភូមិឈប់និយាយទៅបំងប្រាថ្នាឯងមិនអាចសម្រេចទេអានេះអេកំបិតអាមិនចេះទៅណាអញហើយអូនប្តីជួយផងគេនិយាយសួស្តីចាចាប្រផែសួតពេញពៀងនេះយ៉ាងម៉េចដែរតែមានរឿងអីកើតឡើងទៅដោយសារតែពេញពៀងវាស៊ីស្លឹកឈើដែលមានលៀបពណ៌របៀបនេះទើបបានជាវាចង់ឈួតចង្រៃចុះគឺអារីរាយទៀតហើយអូយអូយអានេះកុំកុំកុំយើងនឹងត្រឡប់មកវិញឯងចាំមើលតាប៉ុតសពតពណ៌ក៏ល្អដែរស្អាតស្អាតអត់រូបរាងស្អាតស្លៀកពាក់អីក៏ស្អាតដែរមិនចាំបាច់ខោអាវ9ពណ៌ស្អីនោះទេអរគុណច្រើនហើយស្អាតណាស់ឆាប់ឲ្យនំខេកមកខ្ញុំវិញហើយមេភូមិយកឆ្នាំបសាមកខ្ញុំទ្រាំលេងបានហើយ